អាការងារមួយដែលមិនទៅមុខម៉ោងពីអត់ដឹងអ្វីដែលត្រូវធ្វើហើយធ្វើយ៉ាងម៉េចហើយអត់ដឹងគោលដៅអត់ដឹងវិបត្តិមុននឹងធ្វើហើយអត់ចេះដោះស្រាយបញ្ហាបាទនេះសាងក្រុមហើយហើយយល់អនុវត្តបាននៅទួលនីតិគ្រប់បុគ្គលិកទាំងអស់គឺតរើសបានមកហើយខ្ញុំអត់ទាន់និយាយពីវិធីណាខ្ញុំនិយាយរួមសិនគឺត្រូវតែបង្ហាត់បង្រៀនឲ្យគាត់ចេះដឹងគ្រប់ទួលនីតិធ្វើអីហើយធ្វើមិនឲ្យចេះអាការងារមួយដែលមិនទៅមុខម៉ោងពីអត់ដឹងអ្វីដែលត្រូវធ្វើហើយធ្វើយ៉ាងម៉េចហើយអត់ដឹងគោលដៅអត់ដឹងវិបត្តិមុននឹងធ្វើហើយអត់ចេះដោះស្រាយបញ្ហានេះអាមិនដឹង3 4នេះណានាំឲ្យជួបនៅវិបត្តិរាប់មិនអស់វិបត្តិអង្គុយសកុកហ្នឹងដែលលោកនាយកនាយិកាតែនិយាយថាអូយបើមិនប្រាប់វាវាមិនធ្វើបើមិននាំវាវាមិនធ្វើខ្ញុំប្រាប់មិនមែនមានតែប៉ុណ្្នឹងទេវាឈឺចាប់វាអន់ចិត្តវាតូចចិត្តវាខូចចិត្តវាកំពុងតែងាប់ចិត្តវាហើយអូអញ្ចឹង Thank you.